សូមបណ្ឌិតបានញាតិញោមទាំងអស់ទាំងក្នុងក្រៅប្រទេសបើមិនបានជួយជាថវិកាទេក៏សូមជួយសៀចំប្រកាសណាថ្មក្នុងនាមជាអ្នកបួសដូចគ្នានេះបច្ច័យដែលថ្មត្រូវប្រកេនលោកដើម្បីលោកចាត់ចែងតាមបច្ច័យនេះវាមិនច្រើនពេកហើយក៏វាមិនតិចពេកដែរញាតិញោមអាចដល់ម្ចាស់ដោះទុកទោះមកពេលបានអញ្ចឹងម្ចាស់ត្រូវការចាត់ចែងឲ្យប្រការណាមួយម្ចាស់មុនតាមការគូម្ចាស់ណាកណាកណាម្ចាស់បើចម្រើនបើញាតិញោមទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាបើឥឡូវនេះថ្មបានមកជួបលោកម្ចាស់ដែលលោកមានអាពាធកណាហើយតាមពិតទៅថ្មអត់មានស្គាល់លោកឬក៏ធ្លាប់រៀនរបសោតមួយគ្នាអីទេលោកឆាតតាម Telegram ថ្មដែលហេតុលោកធ្លាប់ឃើញថ្មដែលធ្វើសប្បុរសធម៌ជួយសង្គមអីចឹងលោកម្ចាស់ក៏ឆាតតាម Telegram ដើម្បីឲ្យខ្ញុំប្រកាសណាថ្មមកជួយលោកអញ្ចឹងណាឥឡូវនេះថ្មបានមកជួបលោកហើយហើយម្ចាស់សប្តាហ៍ថ្ងៃនេះគង់នៅវត្តណាដែរម្ចាស់កណាគង់នៅវត្តញៀនយ៉ាងស្អីឃុំទួកោកសង្កាត់ទួសង្កាខណ្ឌស្អីកែកណាកណានៅទីក្រុងភ្នំពេញទេនេះទេកណាទីក្រុងភ្នំពេញហ្នឹងហើយកណាម្ចាស់បញ្ជនប្រមាណហើយពនាមមិនដែរម្ចាស់ក្នុងបណ្ណាពនាមសៀនស៊ីម៉េងបញ្ជន38ឆ្នាំកណាសៀនស៊ីម៉េងកណាបញ្ជន38ឆ្នាំតែម្ចាស់ឲ្យកណាមកជួយម្ចាស់នេះម្ចាស់មានអាការៈជំងឺយ៉ាងម៉េចដែរម្ចាស់កណាមានជំងឺស្ទះសរសៃឈាមបេះដូងស្ទះសរសៃឈាមបេះដូងសួតហើមសួតហ្នឹងខ្សោយតម្រងនោមខ្លាំងខ្សោយតម្រងនោមថ្ងៃក្រោយវាអាចវិវត្តលៀនឈាមហើយកណាគាត់ប្រកឈាមក្រហមអូម្ចាស់ហើយសមាទោសម្ចាស់ញោមស្រីញោមប្រុសអីនៅរាល់ថ្ងៃតែក៏មិនដែរម្ចាស់ញោមស្រីញោមប្រុសនៅប៉ុន្តែញោមស្រីគាត់ក្រណាស់កណាអូគាត់ជួយកណាហើយតែគាត់ជួយអស់កណាកណាកណាយល់ម្ចាស់ពោះកណាក៏ជាអ្នកបួសដោយម្ចាស់ដែរអញ្ចឹងជីវភាពប្រសងអ្នកបួសនឹងមិនមែនជាកូនអ្នកធំអ្នកមានអីទេណាគឺការចេញវិកូនអ្នកកសិករមកអញ្ចឹងណាម្ចាស់កណាហើយឥឡូវនេះថ្មបានមកជួបលោកម្ចាស់ហើយក្នុងនោះខ្ញុំប្រកាសណាថ្មក្នុងនាមជាអ្នកបួសដូចគ្នានេះបច្ច័យដែលថ្មត្រូវប្រកេនលោកដើម្បីលោកចាត់ចែងតាមបច្ច័យនេះវាមិនច្រើនពេកហើយក៏វាមិនតិចពេកដែរញាតិញោមអាចលោកម្ចាស់ដោះទុកទោះមកពេលបានអញ្ចឹងម្ចាស់ត្រូវការចាត់ចែងឲ្យប្រការណាមួយម្ចាស់មុនតាមការគូម្ចាស់ណាកណាម្ចាស់ហើយកណាសាធុម្ចាស់ម្ចាស់មានត្រូវការអីឲ្យញាតិញោមសប្បុរសជនយើងជួយថែមអីទេម្ចាស់រាល់ថ្ងៃនេះម្ចាស់ដែលខ្វះខាតខ្លាំងបំផុតខ្វះខាតអីដែរម្ចាស់រាល់ថ្ងៃនេះខ្វះខាតបច្ច័យសម្រាប់ទៅព្យាបាលបន្តកណាខ្ញុំបណ្ណាចង់និមន្តទៅព្យាបាលបន្តនៅប្រទេសថៃអូប៉ុន្តែខ្ញុំបណ្ណាអត់មានថាវិការគ្រប់គ្រាន់សម្រាប់ទៅទេកណាម្ចាស់សាធុវីដេអូនេះគឺខ្ញុំកណាក៏សូមស្នើសុំទៅដល់អ្នកដឹកនាំមានសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមនិតប៊ុនណឌីហ៊ុនសែនកណាហើយនិងសម្ដេចតបដីហ៊ុនម៉ាណែតព្រមទាំងថ្នាក់ដឹកនាំជាច្រើនសូមមេត្តាជួយដល់អាត្មាផងអាត្មាខ្វះខាតប្រតិការដើម្បីទៅព្យាបាលបន្តនៅប្រទេសថៃកណាហើយជំងឺអាត្មានេះវាមានច្រើនមុខណាស់ដូចជារៀបរាប់ខាងក្បាលវីដេអូមិញហ្នឹងហើយក៏ពឹងពាក់ព្រះអង្គគ្រូដើម្បីឲ្យជួយផ្សាយកណាដំណើរបានដល់ថ្នាក់ដឹកនាំសូមជួយអាត្មាផងជាពិសេសសម្ដេចអគ្គមហាសេនាបតីដូចជោហ៊ុនសែននិងលោកជំទាវកតេប្រិទ្ធបុត្រមុនរីហ៊ុនសែនកណាដែលជាថ្នាក់ដឹកនាំសូមជួយដល់អាត្មាផងហើយសូមចម្រើនពរដល់ញោមជំទាវចិត្តធរត្រីដានានិងញោមជំទាវចិត្តធរស្រីអូនសូមជួយឃើញវីដេអូនេះហើយសូមជួយផងហើយសូមបណ្ឌិតបានញាតិញោមទាំងអស់ទាំងក្នុងក្រៅប្រទេសបើមិនបានជួយជាថវិកាទេក៏សូមជួយសៀឲ្យបានដោះអ្នកដឹកនាំឲ្យលោកបានឃើញហើយបើសិនជាចង់ទំនាក់ទំនងយ៉ាងណាយ៉ាងណាសូមតាក់ដើមមកព្រះអង្គគ្រូផ្ទាល់មកក៏បានណា
បើបើនឹងឲ្យដូចលំចាស់លោកមានសន្តិការមកអញ្ចឹងញាតិញោមអាចមេត្តាជួយលោកទៅតាមសទ្ធាជ្រះថ្លាសម្ដេចទ្រង់អាយចដាំលោកជំទាវញាតិញោមអាចចូលរួមតាមយៈអាត្មាក៏បានអាត្មានឹងភ្ជាប់ជាអេបអេអាត្មានៅទីក្នុងវីដេអូអាត្មានឹងឬក៏លំចាស់មានចលៃទូរស័ព្ទអីទេខ្ញុំកណាមានលេខ071កណាមលំចាស់ជួយប្រកាសលេខតិចមកដើម្បីឲ្យញោមយងគាត់ចូលរួមខ្ញុំកណាអាត្មាភាពមានលេខទូរស័ព្ទ071927781និង0969665134កណាកណាអបគុណអញ្ចឹងញាតិញោមអាចទំនាក់ទំនងតាមរយៈលេខលំចាស់ដោយផ្ទាល់ក៏បានឬក៏ញាតិញោមនៅឆ្ងាយឆ្ងាយចង់ចូលរួមតាមរយៈ account AVA ឬក៏ AC Lida អីអាចចូលរួមតាមរយៈអាត្មាបានអាត្មានឹងប្រមូលបច្ច័យទាំងអស់នោះចូលមកប្រគេនលំចាស់នៅពេលក្រោយក្រោយទៀតតាមពិនបច្ច័យដែលខ្ញុំប្រកាសណាអាត្មាភាពប្រគេនលំចាស់នេះអត់មានបច្ច័យញាតិញោមណាជួយទេគឺបច្ច័យផ្ទាល់ខ្លួនរបស់អាត្មាដែលញោមញោមប្រគេនបច្ច័យ4យ៉ាងទៅកណាទុកប្រើប្រាស់ខ្លះណានៅសល់ខ្លះទៀតកណាយកធ្វើបុណ្យធ្វើទានឲ្យដូចលំចាស់ដឹងស្រាប់ហើយកណាធ្វើបុណ្យធ្វើទានជួយសង្គមនេះគណៈមានរើសអើងប្រកាន់ពូជសាសវណ្ណៈឬក៏ជាតិសាសអីទេគណៈធ្វើទាំងអស់អ្វីដែលអាចគណៈធ្វើទៅបានអញ្ចឹងណាម្ចាស់គណៈអញ្ចឹងសូមញាតិញោមមេត្តាជួយទៅដល់លោកជួយដល់ប្រសងផងពោះលោកថាខ្វះថវិកាក្នុងការទៅព្យាបាលនៅប្រទេសថៃ10ឆ្នាំហើយម្ចាស់អូហើយលោកថាថ្ងៃក្រោយទៅបើសិនជាអត់មានបច្ច័យគ្រប់គ្រាន់ក្នុងការព្យាបាលអញ្ចឹងទេថ្ងៃក្រោយអាចលៀងឈាមហើយតែលៀងឈាមវារៀងពិបាកបន្តិចណាញាតិញោមតែខ្ញុំកណាអាត្មាសូមខមាទោសពាក្យថាលៀងឈាមបើយើងនិយាយទៅ10អីបាន13 4អីទេអញ្ចឹងណាណានេះមិនជាការប្រមាថការពៀនអីទេប៉ុន្តែជាស្ដែងដែលយើងគ្រប់ឃើញអញ្ចឹងសូមញាតិញោមមេត្តាជួយលោកផងប៉ុណ្ណាសម្ដេចទ្រង់ឯកឧត្តមលោកជំទាវកុំទុកលោករហូតទៅដល់ដំណាក់កាលលៀងឈាមនេះមិនជារឿងមួយស្រួលទេអញ្ចឹងណាចាកណាហើយម្ចាស់បងប្អូនញោមប្រុសញោមស្រីអីដែរមកអើទេម្ចាស់មកកណាមកប៉ុន្តែជីវភាពរបស់គាត់ហ្នឹងខ្វះខាតដែរអញ្ចឹងកណាកណាអូនចាស់ហើយពួកកណាយល់ពោះយើងអ្នកប៊ូដូចគ្នាអញ្ចឹងមានតែយើងអ្នកប៊ូដូចគ្នាទេយើងយល់អារម្មណ៍មួយនេះកណាតែអញ្ចឹងញាតិញោមអ្នកទស្សនាអ្នកមើលបំបានជួយអីដល់លោកម្ចាស់ច្រើនសូមបណ្ដាទឹកចិត្តញាតិញោមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវមេត្តាជួយសៀវវីដេអូនេះម្នាក់មួយអ្នកមួយផងប៉ុណ្ណាក៏លោកមានញាតិញោមសម្ដេចទ្រង់សប្បុរសគេឃើញអញ្ចឹងទៅគេអាចមកជួយលោកបន្ថែមដើម្បីលោកមានលទ្ធភាពមានថវិកាទៅព្យាបាលនៅក្រៅប្រទេសដើម្បីឲ្យអាការៈរោគរបស់លោកនេះឆាប់ជាប៉ុណ្ណាព្រោះអីជំងឺលឺថា10ឆ្នាំជាងហើយកណាកណាហើយរស់ញាតិញោមចូលរួមប្រគេនលោកជួយលោកដោយថ្មបច្ចៈអញ្ចឹងអាចចូលរួមតាម AVA ថ្មនឹងក៏បានឬក៏តាមរយៈលេខលោកក៏បានអញ្ចឹងខ្ញុំកណាថ្មភាពមានប៉ុណ្ណឹងទេលើសលួសខ្វះខាតក្នុងការមកសម្ភាសលោកម្ចាស់ដែលមានអភិជននេះដោយប្រការណាមួយខ្ញុំប្រកាសណាថ្មសូមអធិស្ឋានអភ័យទោសទុកជាមុនបើសូមអរព្រគុណសូមចម្រើនពរលា